យបងនៅថ្ងៃមិនទេអូអូពេលជួបម្ដងម្ដងអូនធ្វើមើលនោព្រះច័ន្ទនៅរះដល់ដែរទេមើលទឹកទន្លេក៏មិនរៀងដែរអូផ្លាច់អីចិត្តស្រីប្រៃសើមកអូជាទាំងពូឆ្ងល់ដូចញាំដែរទីអូននៅស្នេហ៍បងឬអស់ស្នេហ៍ហើយបើអស់ស្នេហ៍ហើយឆ្លើយទៅប្រលឹងអវ័យហើយអវ័យបានជាអូនខឹងបងអូនលែងសមឡើយបងតាំងទ្រូណាស់អូនអើស្ដាយណាស់បើសិនអូនបែកពីបងម៉ែបងសែនខូចចិត្តអស់មួយជីវិតហើយតែបងជឿថាអូនមិនលែងឡើយពេលគ្នារួចហើយមេគង់ស្រឡាញ់ពីបាយបាទសូមអធិស្ឋានផងដែរបាទអលីពងក៏ទេមែនបាទកញ្ញាជូនបាទម៉ែសាឈីម៉ាម៉ែខ្ញុំបាទគេហៅគាត់យាយប្រឹមប្រៃអូននៅស្នេហ៍បងឬអស់ស្នេហ៍ហើយអូនស្នេហ៍ហើយឆ្លើយទៅប្រលឹងរឿងអ្វីហើយអ្វីបានជាអូនខឹងផ្នែកបងអូនលែងសមឡើយបងតឹងទ្រូងណាស់អូនអើយស្អីណាស់បើសិនអូនបែកពីបងម៉ែមកសែនខូចចិត្តអស់មួយជីវិតហើយតែបងជឿថាអូនមិន
នៅមូលដូនីយល់ណាអរគុណច្រើនតា